Part 2រឿងរដ្ឋសាក់ព្រួញមាសភាគបន្តតាមទស្សនាវីដេអូនេះដល់អស់គ្នាកុំភ្លេចជួយ like ជួយ share វីដេអូស្នាមម្នាក់មួយផងចឹងវីដេអូនឹងអបធម្មតាបុកកក់សាច់ PK គឺល្អពិតហើយបងប្អូនពេលកក់ហើយព្រោះសក់យើងនឹងទុនតែម្ដងចឹងបងប្អូនចង់ទិញចង់ប្រម៉ូទចង់តាក់ទងតាម Telegram 097 732 702អ្នកនរគ្នាអាចតាក់ទងតាមការងារបានអរគុណបងប្អូនអរគ្នាចឹងបងប្អូនចង់បាត់សក់ទុនលឿនវែងលឿនចឹងប្រើសាប៊ូ ZPK គឺល្អពិតពិតតែម្ដងបងប្អូន review ឲ្យបងប្អូនមើលថាឲ្យអួយតែម្ដងបងប្អូនអរគ្នាថាអែមតែម្ដងបងប្អូនអរគ្នាថាសាប៊ូ ZPK គឺល្អពិតពិតអរគុណ យ៉ាងម៉េច ខ្ញុំដូចជាមានអារម្មណ៍មិនល្អទាល់តែសោះ ដល់យើងនេះព្រឹកដល់ព្រឹកដល់ព្រឹកដល់ ពួកនេះជឿណា ទៅពិតជានោះ អាចារ្យចាលោកកុំណាកុំកុំធ្វើបាបខ្ញុំកុំសម្លាប់ខ្ញុំអីខ្ញុំជាម្ចាស់ស្ត្រីខ្ញុំជាម្ចាស់ស្ត្រីនឹងនឹងបត្រាកំពុងតែមានអសន្នធំណាស់គឺ ឈប់សិនម្ចាស់សត្រី ចា ហើយចុះហេតុអីរឿងឯងមករកទីនេះ គឺមកពីធ្វើខុសនឹងហើយបានទីនាំនាំនាំបត់រត់ដល់ណា ខុសរឿងអី ខុសរឿងអីគឺឲ្យទៅចាប់រំលោភម្ចាស់ក្មួយខ្លួនឯងអែការបើសិនជានៅក្នុងវាំងទៀតប្រកាសជាស្លាប់ដូច្នេះហើយទៅនាំបត្រាកិច្ចខ្លួនតែម្ដងហើយមកដល់ទីនេះ គួរអស់សម្លាញ់ណាស់ក្នុងរាជវិមួយទាំងមូល ការទស្សនិកជន ភីលៀបកូននាមនមន្ត្រីអបដីគ្រប់ចន្ទៈទាំងអស់ខ្វានេះដែលមានរូបឆំលំពោះស្អាតហេតុអីបានទៅជាចាប់រំលោភគេវិញតើចាប់រំលោភអ្នកណាដែរទៅ គឺគឺសាច់ខ្លួនឯងសាច់ញាតិខ្លួនឯងតកលសត្វអតិចពុកនឹងហើយគឺគឺម្ចាស់ក្មួយណាតែខ្ញុំមិនទាន់បានដឹងថាលោកជាអ្នកណាបានជំមុខអក្រក់ម៉េះនាងស្នាមគេកាត់នៅថ្មីថ្មី បាត់មក តង់គួយចឹងទៅឈាមណា ចាំឲ្យ ចៅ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  អើមើលគ្រឿងអលង្ការប្រកបជាខ្ញុំគង់ខត្តជាវងមែនប៉ុន្តែក្នុងនាមយើងជាចៅសមុទ្រនេះពុំស្គាល់នៃទំនៀមទម្លាប់ក្នុងរាជវាំងទេប៉ុន្តែបើសិនសុំទោសអឺព្រះនេតុឆាអញ្ចឹង ចាលោក រាជបុត្រអញ្ចឹង អរិយ ច បុត្រ ោចោសមុទ្រពីណាចោសមុទ្រ ចៅសមុទ្រអីចាស់អីតើបានជាខ្ញុំកលេចភ្នែកទៅមុខមាត់ដូចជាត្រីឆ្លាម អេពីណា ហើយណា មេដាស្លាប់ไปแล้วហើយមេដាមេដា សុំតោសុំតោវត្តដូមែនមើលលោកចៅធ្វើមុខធ្វើមាត់ហើយស្ អើ លាប់ មើលយើងទៅឆាមែនទេ ដូតមែនបងដូតមែន អាចចង្រៃអាចចាយសម្រាប់លោក ខ្ញុំនិយាយតាមពិតខ្ញុំអត់កុហកទេ ចឹងហ៎អាចតែឃើញ វត្តដូមែនស្នាមគេកាត់ថ្មីថ្មី ឥឡូវនេះ ចា បើបានជ្រុលមកដល់ទៅហើយ កុំសម្រាប់ខ្ញុំអីណាខ្ញុំមានគ្រឿងអលង្ការស្ដីរបស់មានតម្លៃខ្ញុំឲ្យទៅលោកហើយខ្ញុំប្រាប់លោកតាមត្រង់ចោះខ្ញុំមិនបានកុហកប៉ុន្តែខ្ញុំចេញពីយ៉ាងមកខ្ញុំបានលឺហើយក៏បានដឹងច្បាស់ណាស់ថាអង្គទ័ពរាជការព្រះអង្គម្ចាស់បានដាក់នេះបញ្ជាឲ្យតាមចាប់ក្រុមចៅឲ្យគ្រប់ពេលគ្រប់វេលាប៉ុន្តែពេលដែលតាមចាប់ក្រុមរាជការតែងតែបរាជ័យដោយសារអ្វីដៃរបស់លោកចៅសមុទ្រនឹងហើយឥឡូវពេលនេះខ្ញុំមកដល់ទីនេះហើយខ្ញុំប្រាប់លោកទៅចាស់ថាខ្ញុំគ្មានជំរកទេទាំងពីអ្នកម្ដាយកូនមិនមែនជាស្ដេចផែនដីទៀតឡើយគ្រាន់តែជាមនុស្សដែលនាំគ្នារត់គេចរត់គេចពីការស្លាប់តែប៉ុណ្ណោះបានមកដល់ទីនេះហើយសូមផ្ញើខ្លួនផ្ញើប្រានហើយក៏ដល់ឲ្យបុត្រនេះនៅទីនេះហាត់រៀនវិជ្ជាចៅផងចៅណា រឿងអីបានជាត្រង់សាយជាមួយនឹងទូព្រះមង្គលបែបនេះ អអអខ្ញុំមិនដឹងដែរស្មានតែទំនៀមទម្លាប់របស់លោកចៅសមុទ្រគឺនិយាយឲ្យក្រសោយចិត្តខ្ញុំត្រូវរៀនតាម ចោព្រះបុត្រាមានព្រះនាមអ្វីដែរទៅ គឺ គឺចត្រាកាទូន ចត្រា កាប់ ចោបើថ្ងៃមុខថ្ងៃក្រោយទ្រង់ក្បត់នឹងទូព្រះមង្គល ចំណែកចំណែកខ្ញុំវិញគឺឈ្មោះម្ចាស់ស្ត្រីច័ន្ទម៉ាឡៃ អូឈ្មោះច័ន្ទម៉ាឡៃចឹង ឡើយ ចា អើសពថ្ងៃនេះ មានព្រះស្វាមីដែរទេ មេម៉ាយនិយាយភាសានេះសម័យនេះស្ដាប់គឺមេម៉ាយ អាអូនបាទអញដាច់ចិត្តស្រីយូរហើយអាអញថាចេះអញយកកុំខលអញជាចៅទេម្នេះ អាចារ្យ បើសិនជាទ្រង់ទាំងពីរអង្គបត់ជាមួយនឹងទូព្រះបង្គំ មិនមិនហ៊ានក្បត់ មិន ទេ ហ៊ានក្បត់ទេ តែត្រូវប្រាប់ផ្លូវរបស់ទូព្រះបង្គំទៅលន់ ដល់ច្បាស់ លើជីវិតទៅតាមណា ដល់ច្បាស់ខ្ញុំសន្យាទីកន្លែងដែលຕົកទ្រព្យសម្បត្តិរាជទ្រព្យចាំច្រើនបំផុតមានប្រាក់កែវកងពីទូចូលកម្មគឺខ្ញុំនឹងបត់ជាអ្នកដល់ច្បាស់ពេលនេះពេលដែលបត់រៀនវិជាប្លង់នេះបានចេះស្ទាត់ហើយខ្ញុំនឹងឲ្យបត់របស់ខ្ញុំនាំផ្លូវពួកលោកទៅប្លន់នៅក្នុងរាជវាំងតែម្ដងមិនបាច់ព្រួយបារម្ភទេ ខបើសិនជាប្លន់គ្រប់គ្រងរាជវាំងហើយឲ្យព្រះរាជបត្រាក្រុមរាជសម្បត្តិទូព្រះបង្គំសូមធ្វើជាមេទ័ពទី1 អូល្អល្អល្អពុតល្អល្អណាស់ ម៉ែ ទុកទៅលបងគិតម្ដងទៀតឲ្យបានច្បាស់ណាគេថាមនុស្សកុំទុកចិត្តមនុស្សមនុស្សស្គាល់មុខមិនអាចស្គាល់ចិត្តនោះទេការដែលខ្ញុំនិយាយបែបនេះខ្ញុំប្រកាសទៅថ្ងៃមុខក្រែងគេនាំទុកដល់ក្រុមចៅសម្បត្តិរបស់យើងណា ល្អប៉ុន្តែបើសិនជាអ្នកទាំងពីរ អូមិនអីទេល្អហើយ អរគុណលោកមេតួបងបងទៅជាមួយបងខ្ញុំដែរបងមែនបងធំបងបងអើយបងបងស្អាតមើលបងស្អាតមើលអូនអើយខ្ញុំបងណាហើយតែបងจะប្រកបតែជាមួយចឹងបងបងអើយម៉ែនឹងនិយាយឈឺគាត់តែឈឺដល់បងយើងនឹងនិយាយបងណាគឺជាមួយបងយ៉ាងម៉េចអូមិនហើយបងពេលយើងឈឺខ្លួនណាបងណា ពួកឯងជឿអត់អត់ទេពីព្រាមនេះណាឯងបានជាឯងប្រាប់ស្ដីយ៉ាងនេះឯងដឹងទៅថាស្ដីរបស់ឯងនេះប៉ះពាល់ទៅដល់របស់ទេ ជារបស់ខ្ញុំទេ ឯងជាអ្នកស្លាងវាចាមិនបយ៉ាប្រាពីសំដីប៉ះពាល់ឡាកិត្តិយសយើងខ្លាំងណាស់ណាឯងជាអ្នកណារៀនវិចាស្រដីយ៉ាតែមានបាញ់បាញ់បាញ់មើលអត់ប៉ះពាល់កិត្តិយសណាឯងទាំងពីរជាដំណាយមិនណាណាស្គាល់ឯងសោះណាមកឯងចង់ឆាប់ធយ៉ាចេញពីទីនេះណា បងប្រាក់សម្រាប់ហើយខ្ញុំត្រូវទេ ហើយមកចំពោះប្រាប់វាសម្រាប់ខ្ញុំទៅពីនៅបាត់នេះខ្ញុំក៏ជាសាសិខនចំណែកនេះជាសាក់នេះ ខ្ញុំសើសិនណា គឺជាកូនបងរបស់បង យើងមិនដែលស្គាល់ពួកឯងទាំងពីរនាក់ទេឯងជាកូនចៅអ្នកណាហេតុអីបានជាឯងចូលមកដល់ទីនេះហើយឯងក៏ហៅយើងថាជាឪពុករបស់ឯងយ៉ាងនេះ លោកអើយកុំចឹង យើងមិនដែលមានកូនទេ ឆាមកហើយបង បាជួយបើសិនជាម្ដាយឬមួយក៏យាយរបស់ឯងឈឺពួកណាស់តាឯងយើងម្ដាយឬមួយក៏យាយរបស់ឯងទៅព្យាបាលទៅហេតុអីបានជាឯងសម្រាប់យើងយ៉ាងនេះទៅវិញ ពុកជាបងរបស់បង ហេ បងតែបងខ្ញុំតែមកនិយាយដល់ យើងមិនទៅណាទាំងអស់យើងតែឯងចាក់ទីនេះ ខ្ញុំតែទៅ ឯងទៅ យ៉ាងទៅជាមួយលោកនេះណាបងបងបង ឯងទៅទៅទៅ លោកមេតួហើយអីចឹងនៃកាយវិការអត់ថ្នាក់ហ្នឹងតែតាំងពីលោករៀបអភិសេកជាមួយយើងមកកាយវិការបែបនេះយើងមិនដែលបានឃើញទេ ម៉ែមហេសីបើសិនជាបងមានកំហុសឆ្គងឲ្យបងសុំទោសផងទៅចង់ដែលបងប្រាប់ពីសម្ដីនៃកាយវិការបែបនេះឲ្យមហេសីអូនបានឃើញប៉ុន្តែ មហេសីរបស់យើងគឺនៅទីនេះគឺនៅចំពោះមុខនាងនេះហើយនាងដឹងទេថាតើបើនាងមកប្រាប់ពាក្យសម្ដីហាមយើងហើយចំណេញបែប ចឹងឧបត្ថម្ភដោយបន្លែធម្មជាតិចឹងបងប្អូនចង់បន្លែធម្មជាតិបងប្អូនអាចមករកទិញផ្ទះសំណាងដែរនៅទីតាំងភូមិកញ្ចំឃុំកញ្ចំស្រុកពេខេត្តព្រៃវែងបងប្អូនទ្រារបស់ធម្មជាតិ100%បងប្អូនអរគ្នាបាទអញ្ចឹងកុំភ្លេចជួយគាំទ្រផងអរគុណជម្រាបលា។